រុនជួយមេដីអតីតរដ្ឋមន្ត្រីការពារជាតិចិនពីររូបត្រូវកាត់ទោសប្រហារជីវិតរឿងពុករលួយតុលាការចិនបានសម្រេចកាត់ទោសប្រហារជីវិតលោកវ៉ៃហ្វឹងហឺនិងលោកលីសាងហ្វូដែលជាអតីតរដ្ឋមន្ត្រីការពារជាតិនិងរឹបអូសទ្រព្យសម្បត្តិផ្ទាល់ខ្លួនទាំងអស់ក្រោយរកឃើញថាជាប់ពាក់ព័ន្ធនឹងការប្រព្រឹត្តអំពើពុករលួយទទួលនិងផ្ដាល់សំណូកគួរឲ្យដឹងថាគណៈកម្មាធិការយោធាមជ្ឈិមចិនបានចាប់ផ្ដើមស៊ើបអង្កេតលើលោកលីសាងហ្វូកាលពីខែសីហាឆ្នាំ2023ពីបទល្មើសវិន័យនិងច្បាប់ធ្ងន់ធ្ងរព្រមទាំងដកហូតឋានន្តរស័ក្តិនិងបណ្ដេញលោកចេញពីជួរយោធាមួយខែក្រោយមកលោកវ៉ៃហ្វឹងហឺក៏ត្រូវបានស៊ើបអង្កេតនិងដកហូតឋានន្តរស័ក្តិដូចគ្នាដោយអ្នកទាំងពីរត្រូវបានបណ្ដេញចេញពីបកកុម្មុយនីសចិនជាផ្លូវការកាលពីខែមិថុនាឆ្នាំ2024មុននឹងត្រូវប្រកាសកាត់ទោសនៅពេលនេះដែលនេះត្រូវបានគេចាត់ទុកថាគឺជាការផ្ញើសារក្រើនរំលឹកពីសំណាក់មេដឹកនាំចិនទៅកាន់មន្ត្រីក្រមអាវ៉ាត់ទាំងអស់ត្រូវប្រកាន់ភ្ជាប់នូវច្បាប់វិន័យនិងជៀសវាងដាច់ខាតនៃការប្រព្រឹត្តអំពើពុករលួយប៉ុន្តែយ៉ាងណាតុលាការចិនបានសម្រេចព្យួរទោសប្រហារជីវិតនេះរយៈពេល2ឆ្នាំបើករណីទណ្ឌិតមិនមានប្រព្រឹត្តកំហុសថ្មីទេនោះទោសប្រហារជីវិតនេះនឹងត្រូវកាត់បន្ថយមកត្រឹមជាទោសជាប់ពន្ធនាគារមួយជីវិតវិញគូបញ្ជាក់ថាទោសប្រហារជីវិតជាកម្រិតទោសដែលធ្ងន់ធ្ងរបំផុតក្នុងប្រទេសចិនសម្រាប់មន្ត្រីយោធាជាន់ខ្ពស់ចាប់តាំងពីលោកប្រធានាធិបតីស៊ីជីនពីនបានបើកយុទ្ធនាការប្រឆាំងនឹងអំពើពុករលួយក្នុងឆ្នាំ2012នេះបើយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហៅនៅថ្ងៃទី8ខែឧសភាឆ្នាំ2026នេះ